អ្នកអ៊ីស្លាមគឺត្រូវបានហាមឃាត់ពីទង្វើអាក្រក់ហើយហាមឃាត់ពីការជួយអ្នកដែលធ្វើទង្វើអាក្រក់នៅក្នុងសាសនាអ៊ីស្លាមអល់ឡោះស្រឡាញ់បន្ទូលនៅក្នុងកូរ៉ានថាវតាអវនុអាឡលបិរវតតកវ៉ាវឡាតាអវនុអាឡលអ៊ីស្មវលអ៊ុឌវ៉ានមានន័យថាជួយពួកអ្នកជួយគ្នាលើទង្វើល្អទង្វើដែលណោមានការកោតខ្លាចអល់ឡោះស្រឡាញ់ហើយជួយពួកអ្នកជៀសវាងពីទង្វើដែលមានបាបកម្មទង្វើដែលណោមឲ្យមានខ្លាចជានាំឲ្យខ្លាចជាសត្រូវនឹងគ្នាអញ្ចឹងស្រាត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមគឺស្រាហាមឃាត់ការផឹកការលក់ក៏អ៊ីស្លាមហាមឃាត់ហើយការជួយផ្សេងផ្សេងលើការផលិតក៏អ៊ីស្លាមហាមឃាត់ដូចគ្នាអញ្ចឹងមនុស្សខ្លះដែលអ៊ីស្លាមខ្លះគាត់ថាគាត់អត់ផឹកហើយគាត់ទៅលក់ដូរស្រាហើយគាត់លក់ឲ្យអ្នកផ្សេងគេផឹកកន្លែងនេះឃើញថាគាត់ក៏ត្រូវបានហាមឃាត់អញ្ចឹងបើនិយាយពីច្បាប់អ៊ីស្លាមគឺអត់អនុញ្ញាតទេព្រោះឃើញថាទង្វើមួយដែលអ៊ីស្លាមចាត់ទុកថាខុសអញ្ចឹងរាល់ការជួយលើទង្វើខុសនោះគឺអត់ត្រូវបានអនុញ្ញាតទេអញ្ចឹងស្រាអ៊ីស្លាមចាត់ទុកថាជាបម្រាមិនអាចផឹកបានអញ្ចឹងបើយើងមិនអាចផឹកបានយើងមិនអាចស្រមូលឲ្យគេផឹកលក់ឲ្យគេផឹកកន្លែងនេះក៏អត់បានដែរនៅក្នុងសាសនាអ៊ីស្លាមព្រោះកំរៃដែលបានមកពីការហាមឃាត់ត្រូវបានហាមឃាត់ដូចគ្នាអញ្ចឹងកន្លែងនេះសរុបមួយថាអ៊ីស្លាមគឺអត់អនុញ្ញាតទេឲ្យអ្នកអ៊ីស្លាមនៅគាត់លក់ស្រាដូចថាលក់ស្រាឬក៏ធ្វើការនៅហាងស្រាឬរោងចក្រស្រាកន្លែងហ្នឹងគឺស្រាហាមឃាត់ព្រោះបកាដែរស្រាចាត់ទុកថាជាបកាមិនល្អដល់នរមនុស្សវត្តបងខួរក្បាលវត្តបងការគ្រប់គ្រងខ្លួនឯងហើយបកកជាសត្រូវនឹងគ្នាផ្សេងផ្សេងបើនេថាយកកំរៃពីការលក់ដូរមកដល់ដែរប្រភពដើម